បាទប្រកួត3នាទីសម្រាប់1នាទី Doctor Cham Gensburg Kickboxing លក្ខណៈ K1 គូទី2ដែលជាគូអន្តរជាតិកុំជាចិនទឹកទី1 Round 1ទឹកទី1 Round 1ទាត់អូយកាត់ទៅកាត់មកឆក់ដៃមួយក្តាប់ដៃកាប់ជើងក្រោមបោះជង្គង់វែងមួយរបស់គឹមរៀងត្រត់ចេញមួយរបស់គឹមរៀងលោតញាក់បន្តិចកាប់ទៅកាប់មកអូយកាប់មួយទៀតបាទបោះជង្គង់វែងអូយពេញសាច់របស់គឹមរៀងតាក់មួយតែជើងក្រោមទាត់កាត់មកវិញទាត់ជើងក្រោមដៃមួយពីរអត់ចេញទេតែជើងក្រោមមួយស្រាលស្រាលសម្រាប់យើងអ្នកអត់ហាត់តែអ្នកហាត់អត់ស្រាលអូយពេញមួយទៀតកាប់ពុទ្ធធៈទល់មួយបោះជង្គង់វែងមួយឆ្ងាញ់ដូចប៊ូស្ត្រងតែទៅឲ្យកាប់មួយពេញមួយពីរដៃអូយមួយពីរឲ្យថែមមួយទៀតឆ្ងាញ់ណាកាប់មួយចូលទាត់ជើងក្រោមរបស់បង្គោលខៀវបោះជង្គង់វែងរបស់បង្គោលក្រហមចាក់ចូលចាក់ចូលបោះចាញ់នេះអត់ចាញ់ទេដើរចូលពីបង្គោលខៀវកាប់ត្លាចនេះកាប់មួយធាក់ទល់មួយម្នាក់ចាញ់ដៃម្នាក់ចាញ់ជើងអូជើងរបស់គឹមរៀងចូលស្អាតខ្វាយពីរដៃរបស់បង្គោលខៀវបីដៃរបស់បង្គោលខៀវបីដៃលោណាទាត់ជើងក្រោមគឹមរៀងទាត់មួយជើងអីអើយបង្គោលខៀវញឹមស្រស់បាទនេះយើងមានគុណខ្មែរបាទបង្គោលខៀវនេះវូលីងហ្វុងតើហើយធាក់ទល់មួយរបស់បង្គោលក្រមបោះជង្គង់វែងវាយចូលក្តាប់ដៃអាយុយចូលចូលត្រឡោកតិចតើអត់អីទេទៅទៀតទៅកាប់ជើងក្រោមកាប់សងអុយកាប់បោយនេះមួយពីរឲ្យកាប់មួយទៀតតើចូលពីបង្គោលខៀវតើចូលទាត់មួយជើងទាត់សងមកវិញតើចូលធាក់ទល់ដាច់ចតុលបាត់បាទធាក់កាត់មួយដាច់បាត់ហើយចូលដៃបាត់ជើងក្រោមណែបង្គោលខៀវវាយចូលក្តាប់ដៃតែបង្គោលក៏បោះជង្គង់កាត់ចូលភ្លួកតើចូលទាត់កាប់ជើងក្រោមតែអត់ទល់មួយទៀតកាប់មួយវិញបោះជង្គង់អូយបង្គោលខៀវអត់អីកាប់ជើងក្រោមធាក់ទល់ដៃរបស់បង្គោលខៀវផុតបាត់ហើយបាទវាយញាប់ញាប់បែបសបាយសបាយអត់ចាញ់ទឹកចាញ់ដីបាទអត់ញញើតអត់ណែអត់ខ្លាចដៃគូកាត់មួយនេះបាទគាត់កាត់មួយចូលជើងក្រោមរបស់គឹមរៀងបាទណែបោះជង្គង់របស់គឹមរៀងអូយមកជង្គង់មកជង្គង់មកផ្លែមកផ្លែឆ្ងាញ់ដូចប៊ូស្ត្រងតិចតិចបាទកាប់ជើងក្រោមទាត់មួយជើងទៀតរបស់គឹមរៀងបោះជង្គង់វែងរបស់គឹមរៀងចាប់ជាប់បាទឥឡូវនេះយើងវាយ Kickboxing កាត់ឲ្យច្បាស់ទៅច្បាស់ទៅចប់ដើរចូលកាត់មួយតែកាត់មួយរបស់គឹមរៀងកាប់ជើងក្រោមចូលក្តាប់ដៃចេញក្តាប់ដៃរបស់បង្គោលខៀវរង្វង់ព្រះច័ន្ទកាប់មួយជើងខាងលើចូលដៃមួយទៀតណែលឿនអើយចន្ទុលត្រមេណែគឹមរៀងវាយសបាយសបាយបាទបង្គោលខៀវក៏ពេញចិត្តនេះឆ្ងាញ់ដូចអាយដលណែណែក្លៀវក្លាទៅឲ្យកាប់មួយតែចេញដៃរបស់បង្គោលខៀវដើរចូលទៀតបាទកាប់មួយជើងចូលឆ្អឹងជំនីពីរដៃរបស់បង្គោលខៀវណែបោះជង្គង់អត់វាយទៀតបាទអូយឡោមលេឡោមលេដើរចូលពីបង្គោលខៀវចូលមកហើយណែបាត់មួយទៀតឆ្ងាញ់នោះបាទដើរចូលធាក់ទល់ធាក់ទល់ចូលទៅកណ្ដាប់ដៃទាត់មួយជើងខុសបោះជង្គង់វែងមួយពីរដៃរបស់បង្គោលខៀវកាប់ជើងក្រោមណែវាយទៅវាយមកពេញសាច់ដូចគ្នាបោះមួយជង្គង់វែងដើរចូលដើរចូលធាក់ទល់មួយវាយចូលក្បាលពោះលើកដៃផងបោះជង្គង់ចាប់បានចាប់បានអញ្ញាកដាលញែកចេញមួយសិនអត់ឲ្យអោបទេអត់ឲ្យអោបជូពេកទេបាទវាយជង្គង់វែងមកអើទៅហើយណែជង្គង់ហោះរបស់គឹមរៀងបង្គោលខៀវនៅតែដើរចូលអត់ញញើតអត់ខ្លាចណែដើរចូលប៉ាត់ពីរដៃណែឆ្វេងឆ្នាំពេញសាច់បោះជង្គង់វែងមួយទៀតរបស់គឹមរៀងធាក់ទៅរបស់គឹមរៀងច
ួយទេកាប់ជើងក្រោមពីរដៃអើយវាយម្ដាយឆាផុតបាត់បាទវាយម្ដាយថយបោះជង្គង់វែងមួយរបស់គឹមរៀងអត់ឈឺអត់ខ្ចីធ្វើឈឺមកកោគៀវកាប់ជើងក្រោមណែណែដាក់មួយទៀតធាទុលមួយរបស់គឹមរៀងបង្គោលក្រហមបង្គោលខៀវមកពីសាធារណរដ្ឋប្រជាមានិតចិនច្រត់មួយរបស់បង្គោលក្រហមណែអូយជង្គង់ហោរបស់គឹមរៀងតាចូលតាត់ជើងក្រោមតាចូលពីបង្គោលខៀវធាទុលពីបង្គោលក្រហម42ចុងបុយដៃរំពងប្រច័ន្ទចូលបោះជង្គង់ចូលពីដៃរបស់បង្គោលខៀវធាទុលមួយរបស់បង្គោលក្រហមដើរចូលកាប់មួយអើយបោះជង្គង់វែងចូលពេញពេញល្អណាស់មួយពីរកាប់មួយបាត់នេះឆាផុតមកអត់មានទៅឯងបន្តិចបាទបកកែគិតបកកែវាយដូចគ្នាអ្នកទី2ដើរចូលទៀតហើយដើរចូលទៀតហើយចប់ទឹកទី2 and ទី2 round 2ទឹកទី3ជាទឹកប្រាច់ព្រាត់បាទទឹកទី3ហើយ final round ចាក់ជង្គង់មួយទៅទៀតចាក់មកវិញលោកអញ្ញាកណ្ដាលចាប់ញ៉ែចេញមួយសិនអត់អីទេបាទតិចក្បាលគ្នាហើយបាទអាលោកអញ្ញាកណ្ដាលគាត់ថាគាត់ប្រាប់ថាក្បោយវាយកែងតែគម្រៀងថាអត់ទេមិនវាយកែងទេខ្ញុំមុខក្បាលទេដើរចូលទៅឲ្យប៉ាត់ណែចូលចាប់លោកអញ្ញាកណ្ដាលញ៉ែចេញសិនមួយពីរចូលលោណាអូយពេញពេញសាច់ដូចគ្រាណែលោលោដូចគ្រាបាទចូលធាក់មួយរបស់គឹមរៀងបាទមួយទៅកាប់ផ្កាលើរបស់គឹមរៀងអូយលោលោដូចគ្រាណែបកគោខៀវអត់ញញើតបកគោក្រមអត់ខ្លាចតាចូលលោកអញ្ញាកណ្ដាលញ៉ែចេញមួយសិនបាទតោះទៅទៀតចិត្តចាប់ទឹកទី3ដែរចិត្តទឹកបាច់ព្រាត់ហើយបាទអូយចូលពេញនេះពេញពេញតាចូលចូលទៀតថយថយមួយតាត់ជើងក្រោមແລະໄວຈົກບາພູມະໄດຂອງບາກໍຄອມທຽກຕົວຂອງບາກໍຄອມດາວໂຈມີບາກໍຄືຕຶກໃຫ້ກະດັບໄດ້1 2ກັບ1ເຈືອຂອງບາກໍຄອມກິມຣຽງທຽກຕົວຂອງກິມຣຽງ1 2ແນ່ປັດຊງງັ້ນໂດຍບູສຕອງດັກຕະຈະຕະຈະປາປາງຕັ້ງອາປາງຕັ້ງສອງຄາງອ້າຍໂອຍປາທຽກຕົວ1ແນ່1ໄດ້ໂອຍເຮນູສະບາຍນູបាទអត់អីទេមួយនាទីចុងក្រោយគឹមរៀងផ្ដាច់បានឬក៏មិនយ៉ាងណាអាយយបកគោខៀវនេះចាញ់អាវុធធ្ងន់ធ្ងន់ណាគឹមរៀងមិនអាចប្រហែលបានទេបកគោខៀវគេល្អមួយពីរកាត់ដើរចូលដើរចូលដៃមួយពីរធាទុលមួយរបស់គឹមរៀងអាកំឲ្យចំបាទបកគោខៀវប៉ោងដូចកើតបោះអញ្ចឹងបាទកាត់ជង្គង់មួយធាក់ទុលមួយបាទអីអើយចូលមួយដៃទាត់មួយជើងទាត់ទៅទាត់មកទេអត់លឺអត់ខ្វះមួយត្រៀមជង្គង់ហោអូយនេះទាត់ជើងក្រោមបាទមួយទៀតមួយទៀតហោធ្វើមួយទៀតធាក់មួយអើធ្វើមួយទៀតធ្វើមួយទៀតចប់មួយទៀតឬមួយក៏បាទប្រទេសចិនបាទអោះខ្ញុំបាទក៏សូមប្រកល់ទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងកូក្រហមហ៊ីមកំរៀងមកពីព្រះរាជអាណាចក្រកម្ពុជាទីនេះកីឡាករបង្កោគៀវមកពីប្រទេសចិនដោយពិនទូបាទសូមអបអរសាទរកីឡាករនៃព្រះរាជអាណាចក្រកម្ពុជាហ៊ីមកំរៀង